الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم إن المتقين في جنات وعيون آخذين ما آتاهم ربهم إنهم كانوا قبل ذلك محسنين نكنام سورة الذاريات آيات 35 الله سبحانه وتعالى بان يمتوتها إن المتقين في جنات وعيون เมตตาปรากฏนะณทั้งหลายได้กราบทูลต่อชมพู Allah Subhanahu Wa Taala คือในក្នុងสวนสบาจิตจรานให้นึ่งที่กลายได้มีประพบตักอย่างจรานเมตตาณได้กราบทูลต่อชมพู Allah Subhanahu Wa Taala ท่านในក្នុងฐานสูให้ฐานสูนั้นจิตที่กลายได้มีสวนสบาจิตจรานมีประพบตักจิตจรานสําหรับผู้ก่อตะตุลผลวิบาก ការដែលអល់ឡោះស៊ុបហានូតាឡារំលឹកនៅក្នុងបណ្ដាអាយ៉ាត់មួយចំនួនមុនអាយ៉ាត់នេះតើតោងនឹងអ្នកកាហ្វិរអ្នកធ្វើសិរិជាមួយអល់ឡោះស៊ុបហានូតាឡាអ្នកដែលបដិសេធអល់ឡោះបដិសេធរ៉ាសូលគឺពួកគាត់ទទួលការតបស្នងដោយឋានៈរបស់អល់ឡោះស៊ុបហានូតាឡាជាទីកន្លែងដែលក្តៅជាធម្មតាមនុស្សនៅពេលដែលនៅទីកន្លែងដែលក្តៅគឺគាត់ត្រូវការទឹក ចុះអល់ឡោះសូឡារំលឹកផ្ទុយមកវិញពីស្ថានភាពអ្នកនៅក្នុងឋានសួគ៌ដែលពួកគាត់មានម្លប់មានចំការមានសួនច្បារមានកន្លែងស្នាក់នៅដែលល្អប្រសើរមានកន្លែងដែលផ្ដល់ប្រភពទឹកឲ្យពួកគាត់គ្រប់គ្រាន់ដែលមិនដាច់នោះទេតែនេះជាស្ថានភាពផ្ទុយគ្នាអល់ឡោះប្រាប់ថាអិនណលមុតតាគីនពិតប្រាកដណាស់ដែលកោតខ្លាចអល់ឡោះស៊ុបហានូវតាឡាតាមរយៈការអនុវត្តតាមបទបញ្ជារបស់អល់ឡោះស៊ុបហានូវតាប្រកបប្រើ ការជិះវៀងពីប្រការដល់អល់ឡោះហាមឃាត់នៅក្នុងឌុនយាការតបស្នងសម្រាប់ពួកគាត់ទៅអាខិរ៉ាតគឺនៅក្នុងឋានសួគ៌ជាច្រើនគឺឃើញថាមិនមែនឋានសួគ៌តែមួយទេគឺឋានសួគ៌ជាច្រើនដែលនៅក្នុងឋានសួគ៌នោះគឺមានសួនច្បារមានចំការមានប្រភពទឹកសម្រាប់ពួកគាត់ទទួលផលវិវិអាខិរ៉ីណាមាអាតាហ៊ុមរ៉ាប់ប៊ូហ៊ុមអិនណាហ៊ុមកានូកបលាដាលីកាមុហ្ស៊ីនីន អល់ឡោះប្រាប់ថាពួកគាត់ទទួលយកពាក្យអ្វីដែលអល់ឡោះជាម្ចាស់របស់ពួកគេបានផ្ដល់ឲ្យពួកគេអិនណាហ៊ុមកានូកបលាដាលីកាមុហ្ស៊ីនីនប៉ិនប្រកាសណាពួកគាត់ការដែលពួកគាត់ទទួលបានការតបស្នងដូច្នោះគឺដោយសារការពីមុនពួកគាត់រស់នៅក្នុងឌុនយ៉ាជាអ្នកដែលធ្វើទង្វើល្អជាងជាលទ្ធផលសម្រាប់អ្នកដែលសាងទង្វើល្អនៅក្នុងឌុនយ៉ាគឺគាត់ទទួលបានការតបស្នងល្អពីអល់ឡោះស៊ុបហានូវតាឡានៅថ្ងៃកិយាមិតជាងអ្នកដែលសាង
ชีเนี่ยดาเฟลอ้อชีพมนุษย์ตามระยะกำลังในกอดมีนกอดช่วยดานาตเตยตามระยะตรอบสมบัติในกอดมีนกอดช่วยดานาตเตยตามระยะอำนาจบนสระในกอดมีนกอดปราปราเวียนอำนาจช่วยดานาตุนซอยไม่ได้ท้าผู้กอดชีเนี่ยดาเฟลตัวละอ้อซาบะเบียงตัวละอ้อตะเตาในอัลลอฮ์สัมบัติละตะเตาในบ่อนชีในอัลลอฮ์ปราชีผู้กอดตอลตะเตาในการช่วยประดับตอลในชีผู้อัลลอฮ์ให้กระดูกนี้จะต้องบอกถึงชีรบอัลลอฮฺสัมบัติละจะต้องนั่งกะพระอุปกรณ์ฟุลอ้อชิบุมคลุกนะอัลลอฮฺสัมบัติละบ้านประกาศบอกในขนมอายับเซนอัลลอฮฺบางมิเชียพระอับดามีในเสียงเทนิดได้ท่ากุลูวัชรบูฮันีอัมบีมาอัสลัฟตุมฟิลอียามิลคาลียะมินิท่าเชื่อปุณะตะตุลเทียนอาหารนบิซาตักดาวิสบายดีเจาะโดยสาเอาไว้ได้ปุณะบางสังในขนมบรรดาไงได้กลองพอดคือในขนมตุนเยอเมื่อท่านช่างตัวทุลบานคาตอบสนองอ๋อมันเตรมแต่ก็ได้สมัยอาจจะทุลบานนู่นที่คือจำไว้ตรีตมีนกาอนุวัตเจสไลเจ้าอัลลอฮ์บานเจ้าประธานเนตดาลมิสวัตเพียบมิธานรู้เนตดาลตัวทุลบานทางสู้ระบบอัลลอฮ์สัมบัติละคือจีเนตดาลเฟ
ធ្វើល្អនៅក្នុងព្រះសាសនាសួររបស់អាឡោះសុបានឡាមួយដែរគឺការសម្រានតិចនៅពេលយប់កាណូកាលីឡាមីនអល់ឡៃលីម៉ៃយ៉ាអូនមានន័យថានៅក្នុងពេលយប់ពួកគាត់ប្រតិបត្តិសាឡាតពួកគាត់វិទៀនពួកគាត់សុំដុអាទៅជាមួយអាឡោះសុបានតាឡាពួកគាត់តោបាត់សុំអភ័យទោសទៅជាមួយអាឡោះសុបាណាហូវតាឡាវបិលអស្ហារីហ៊ុំយស្តាហ្វីរូនហើយនៅពេលសុហូរពេលទៀបភ្លឺមុនពេលសុវោះមកដល់ពួកគាត់សូមអភ័យទោសពីអាឡោះសុបានអូតាឡាយោងតាមអាយ៉ាត់នេះដែរអ៊ុលម៉ាមួយចំនួនបានជាប្រាប់ថានៅក្នុងចំណោមបណ្ដាអាម៉ាលិបដាតអល់អូវសានីពេលសុហូរពេលទៀបភ្លឺមុនពេលបញ្ញារះនោះគឺការសូមអភ័យទោសទៅជាមួយអាឡោះសុបានអូតាឡាដោយសំអាងលើអាយ៉ាត់នេះដល់ឡាបានបរនីពីសិហ្វាតអាលីសុរហ្គារបស់អាឡោះសុបានអូតាឡាគឺពួកគាត់ជាអ្នកដែលសូមអភ័យទោសពីអាឡោះសុបានអូតាឡានៅពេលសុហូរពេលទៀបភ្លឺហើយនៅក្នុងអាទិត្យយើងទាំងអស់គ្នាបានដឹងថាអាឡោះសុបានចុះមកមេឌុនយ៉ានៅរៀងរាល់យប់នៅពេល1ទី3ចុងក្រោយនៃយប់ដូចមានវិជ្ជាប្រាប់នៅក្នុងអាទិត្យសហេតដែលរ៉ូសុលឡោះសាឡាមបានប្រសាថាអ៊ីនណឡោះយ៉ាងស៊ីលូគុលឡៃឡាទីអ៊ីឡាសម៉ៃឌុនយ៉ាហើយនៅយ៉ាបកាសុលុសុលឡៃលអាខីរហើយគូលហលមិនតាអ៊ីបិនហ្វាតូបអាឡៃហលមិនមស្តាហ្វីរិនហ្វាអ៊ូហ្វីរឡាហលមិនសាអ៊ីលិនហ្វាអ៊ូទីសុអាឡាហត្តាយ៉ាតលុអលហ្វាជីរមានន័យថាប៉ុណ្ណាអាឡោះសុបានតាឡាចុះមកជារៀងរាល់យប់កាន់មេឌុនយ៉ាជារៀងរាល់យប់អាឡោះសុបានតាឡាចុះមកមេឌុនយ៉ាមានន័យថាមេជាន់ទី1នៅពេលដែលនៅសល់មួយទី3ចុងក្រោយនៃយប់នៅពេលនោះអាឡោះសុបានតាឡាប្រកាសថាហលមិនតាអ៊ីបិនហ្វាតូបអាឡៃតាមីនណាតោបាទេប្រសិនមានយើងទទួលយកការតោបាទរបស់គាត់ហលមិនមុស្តាហ្វីរិនហ្វាអ៊ូហ្វីរឡាតាមីនណាដាលសុំអភ័យទោសពីយើងទេយើងនឹងអភ័យទោសឲ្យគេបើមានហលមិនសាអ៊ីលិនតោទីសុអាឡាតាមីនណាដាលសុំអ្វីពីយើងទេបើមានយើងនឹងផ្ដល់តាមអ្វីដែលគាត់សុំអាឡោះប្រកាសបែបនោះគឺហត្តាយ៉តលអលហ្វាជីររហូតដល់ពេលហ្វាជីររះឡើងពេលសុវោមកដល់មានន័យថានេះជារ៉ហ្មាត់ពីអាឡោះស៊ុបហានុតាឡាដែលសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអាឡោះស៊ុបហានុតាឡាក៏បីធ្វើឲ្យខ្លួនឯងមានចំណាយនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ុបហានុតាឡានៅពេលយប់ពិសេសគឺពេល1ភាគ3ចុងក្រោយនៃយប់ពេល1ភាគ3ចុងក្រោយនៃយប់គឺចាំបាច់ត្រូវតែធ្វើខ្លួនឯងខ្លាយទៅជាអ្នកដែលមានចំណែកនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ុបហានុតាឡាព្រោះថាសិហ្វាតអ្នកដែលចូលឋានសួគ៌របស់អាឡោះស៊ុបហានុតាឡានោះគឺពួកគាត់នៅពេលសុហូតនោះគឺពួកគាត់សូមអភ័យទោសពីអាឡោះស៊ុបហានុតាឡាអាឡោះក៏បានមានបន្ទូលដែរថាវហ្វីអមវ៉ាលីហឹមហកុលលិសាអ៊ីលវលមហ្រូមហើយចំណែកទ្រព្យសម្បត្តិរបស់ពួកគាត់គឺមានហៈសម្រាប់អ្នកដែលក្រីក្រដែលសុំពីគាត់ហើយនិងអ្នកក្រីក្រដែលមិនសុំពីគាត់មានន័យថាទ្រព្យសម្បត្តិដែលអាឡោះសម្រាប់ផ្ដល់ឲ្យគាត់គឺពួកគាត់បរិច្ចាគហ្សាកាតដែលជាវ៉ាជីបហើយពួកគាត់ក៏បរិច្ចាគជាលក្ខណៈសុន្នតដែរទ្រព្យដែលអាឡោះសម្រាប់ផ្ដល់ឲ្យគាត់គាត់ក៏បរិច្ចាគជាលក្ខណៈសុន្នតសម្រាប់អ្នកដែលសុំហើយនិងអ្នកដែលមិនសុំជាងការបរិច្ចាគទ្រព្យសម្បត្តិជាការពិតសម្រាប់អ្នកដែលសុំគឺល្អប្រសើរប៉ុន្តែជាមួយអ្នកក្រដែលគាត់មិនសុំការផ្ដល់ឲ្យគាត់គឺកាន់តែល្អប្រសើរបើដឹងថាស្ថានភាពគាត់ក្រប៉ុន្តែដោយសារកិត្តិយសដោយសារបញ្ហាមិនចង់លាតត្រដាងស្ថានភាពរបស់ខ្លួនប្រាប់អ្នកដទៃគាត់អត់ធ្មត់គាត់សប្បាយមិនរអ៊ូរទាំប្រាប់អ្នកដទៃការមើលថែអ្នកនោះគឺល្អប្រសើរនៅក្នុងសាសនាឥស្លាមចែកនៅក្នុងចំណោមសិហ្វាតរបស់អ្នកដែលជាអ ਲਿ សុរហ្គារបស់អាឡោះសុបានតាឡាជាអ្នកដកផ្លាច់ទៅជាមួយអាឡោះសុបានតាឡាគឺទ្រព្យសម្បត្តិរបស់ពួកគាត់មួយផ្នែកគឺសម្រាប់អ្នកដែលសុំហើយសម្រាប់អ្នកដែលមិនសុំមានន័យថាគាត់សកាត់វ៉ាជីបហើយនឹងគាត់បរិច្ចាគទ្រព្យរបស់គាត់ជាលក្ខណៈសុណិតជាសតកោសុណិតសម្រាប់អ្នកដែលមានតម្រូវការផ្សេងផ្សេងដែលគាត់ក្រីក្រហើយមិនសុំពីគាត់អល់ឡោះសុលាក៏បានមានបន្ទូលដែរថាវ៉ាហ្វីលអរឌីអាយ៉ាតុលលិលមូកីនីនវ៉ាហ្វីលអរឌីអាយ៉ាតុលលិលមូកីនីនមានន័យថានៅក្នុងផែនដីនេះគឺមានផ្ោះតាងជាច្រើនសម្រាប់អ្នកដែលជឿជាក់ជាមួយអល់ឡោះសុបានតាឡាថាអល់ឡោះសុបានតាឡាគឺជាអ្នកដែលបង្កើតអ្វីៗទាំងអស់ចឹងអ្វីៗទាំងអស់នៅលើផែនដីជាផ្ោះតាងបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុបានតាឡាដូចជាភ្នំដូចជាសមុទ្រដូចជាទន្លេដូចជាដើមឈើដូចជារុក្ខជាតិផ្សេងៗដូចជាសត្វពាហនៈនិងសត្វព្រៃផ្សេងៗដល់អល់ប្រកាសមកគឺជាផ្ោះតាងដែលបញ្ជាក់ពីសមត្ថភាពរបស់អល់ឡោះសុបានតាឡា
ដែលបង្កើតអ្វីៗទាំងអស់អល់ឡោះសាឡាមានសមត្ថភាពនៅក្នុងការបង្កើតមកលោកសពបែបយ៉ាងតាមអ្វីដែលអល់ឡោះសុបហានតាចង់បានអញ្ចឹងនៅក្នុងនោះជាផុសតាងមួយបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសុបហានតាសម្រាប់អ្នកដែលពិចារណាអ្នកដែលគិតតទៅនឹងភាពធំធេងរបស់អល់ឡោះសុបហានតាអល់ឡោះក៏បានមានបន្ទូលទៀតថាវ៉ាហ្វីអំហ្វូស៊ីគុំអហ្វឡាតូប៊ស៊ីរូនមានន័យថានៅក្នុងខ្លួនប្រាណរបស់ពួកអ្នកតើពួកអ្នកមិនមើលទេឬសម្បីតានៅក្នុងខ្លួនប្រាណរបស់យើងក៏មានផុសតាងបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសុបហានតាតើប្រព័ន្ធដំណើរការនៅក្នុងខ្លួនប្រាណយ៉ាងដូចម្តេចដែលវាអាចដំណើរការបានជាមួយអ្នកដែលគាត់គិតអ្នកដែលគាត់ពិចារណាមិនចាំបាច់មើលឆ្ងាយទេសម្បីតាខ្លួនប្រាណរបស់គាត់ហើយអ្វីៗដែលអល់ឡោះសុបហានបង្កើតមកគឺនៅចំកន្លែងរបស់គាត់អត់មាននរណាម្នាក់ក៏ថាដូរទៅជាដាក់កន្លែងនេះវិញសំជាងឬអបសាជាងឬក៏ច្រមុះដាក់កន្លែងនេះវិញឬភ្នែកក៏បីដាក់កន្លែងនេះវិញអបសាជាងអត់មានទេព្រោះអល់ឡោះបង្កើតមនុស្សថានៅក្នុងទ្រង់ទ្រាយដែលអបសាបំផុតកាលណាបដូគឺมันមានភាពល្អប្រសើរដូចអ្វីដែលអល់ឡោះសាឡាបង្កើតមកទេអញ្ចឹងចំណុចនេះគឺសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាគឺគាត់នឹងមើលឃើញពីសមត្ថភាពដ៏អស្ចារ្យរបស់អល់ឡោះសុបហានតាឡានៅក្នុងការបង្កើតគាត់ហើយការបង្កើតមនុស្សអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងទ្រង់ទ្រាយដែលល្អប្រសើរនៅក្នុងរូបរាងដែលល្អប្រសើរវ៉ាហ្វីសសមាអ៊ីរីសគូគុំវ៉ាម៉ាទូអាឌូនអល់ឡោះប្រាប់ថានៅលើមេឃវិញគឺមានរីស្គីសម្រាប់ពួកអ្នកហើយនឹងអ្វីដែលគេបានសន្យាពីប្រការល្អហើយនឹងប្រការអាក្រក់រីស្គីពីលើមេឃមានន័យថាភ្លៀងដល់អល់ឡោះសម្រាប់បញ្ចុះមកជាសាបជាមូលហេតុនាំឲ្យរុក្ខជាតិនាំឲ្យដំណាំផ្សេងៗដកហើយទឹកភ្លៀងផ្ដល់ផលប្រយោជន៍ដល់មនុស្សដល់សត្វដល់រុក្ខជាតិផ្សេងៗហើយនៅលើមេឃក៏មានអ្វីដល់អល់ឡោះសម្រាប់បានសន្យាគឺឋានសួគ៌អ៊ុលម៉ាខ្លះក៏បកប្រែថាបកស្រាយអាយ៉ាត់នេះថាឋានសួគ៌មានន័យថាឋានសួគ៌គឺនៅលើដែលអល់ឡោះសុបហានតាឡាបានបង្កើតមកគឺនៅលើចំណែកឋាននរកគឺនៅក្រោមហ្វាវរ៉ាប៊ីសសមាអ៊ីវ៉ាល់អ៊ាររ៍អ៊ីនណូលហកគុំមីសលមាអាននគុំតាន់តិកូនហ្វាវរ៉ាប៊ីសសមាវ៉ាតិវ៉ាល់អ៊ាររ៍អ៊ីនណូលហកគុំមីសលមាអាននគុំតាន់តិកូនអល់ឡោះសុលបានស្បត់នឹងខ្លួនរបស់ទ្រង់ដែលជាម្ចាស់នៃអ្វីៗទាំងអស់ជាអ្នកបង្កើតមេឃជាច្រើនជាន់នៅផែនដីថាវាគឺជាការពិតគ្មានការមន្ទិលសង្ស័យនោះទេការរស់ឡើងវិញនាថ្ងៃកិយាមាត់គឺជាការពិតគ្មានអ្វីដែលគួរសង្ស័យនោះទេដូចអ្វីដែលពួកអ្នកនិយាយអញ្ចឹងផុសតាងដល់អល់ឡោះសម្រាប់បង្កើតមកនៅក្នុងទូនយ៉ាគ្រប់គ្រាន់សម្រាប់អ្នកដែលគិតអ្នកដែលពិចារណាថាការរស់ឡើងវិញនាថ្ងៃកិយាមាត់គឺមានយ៉ាងពិតប្រាកដហើយមនុស្សនឹងកើតឡើងវិញនៅថ្ងៃកិយាមាត់ដើម្បីចំនួនជម្រះដើម្បីទទួលផលពីអ្វីដែលពួកគាត់សាងនៅក្នុងទុនយាអញ្ចឹងក្រោយពេលដែលអល់ឡោះសម្រាប់បញ្ជាក់វិស្ថានភាពអាលីនរកាស្ថានភាពអាលីសុរកាអល់ឡោះសុបហានតាឡាជាវិភពធំធេងរបស់អល់ឡោះសុបហានតាឡាអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាថ្ងៃកិយាមាត់គឺនឹងកើតឡើងគ្មានការមន្ទិលសង្ស័យនោះទេគ្មានការមន្ទិលសង្ស័យនោះទេជាមួយអ្នកដែលពិចារណាជាមួយអ្វីដែលមាននៅក្នុងទុនយាគាត់នឹងជឿជាក់យ៉ាងច្បាស់ថាអ្វីដែលអល់ឡោះសន្យាទៅតាមថ្ងៃអាខិរ៉ាតគឺនឹងកើតឡើងយ៉ាងពិតប្រាកដគ្មានអ្វីដែលស្រពិចស្រពិលនោះទេជាផុសតាងដែលអល់ឡោះឲ្យយើងមើលឃើញគឺគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ថាមនុស្សក្រោយពេលស្លាប់នឹងរស់ឡើងវិញយ៉ាងពិតប្រាកដហើយពួកគាត់នឹងទទួលបានការជំនួសជម្រះពីអល់ឡោះសុបហានតាឡាសមតាមអ្វីដែលពួកគាត់បានសាងនៅក្នុងទុនយាពួកគាត់ជាអ្នកសាងទង្វើល្អនឹងទទួលបានការតបស្នងល្អតែបើសិនបើពួកគាត់ជាអ្នកដែលសាងទង្វើអាក្រក់វិញគឺពួកគាត់នឹងទទួលបានតាមទង្វើដែលពួកគាត់សាងជាការតបស្នងពីអល់ឡោះសុបហានតាឡាសម្រាប់ពួកគាត់ទីយើងសម្រាប់ទំនសិលចាំសាឡាសុបហានកុលឡោះវិហានឌីកអសរឡាអ៊ីឡាអ៊ីឡាអ៊ន្តអស្តាហ្វរុកអទូបអ៊ីឡៃវសាឡាឡាអាឡានាប៊ីណាមុហាំមាត់វ៉ាឡាអាលីវសាហ្បីអ៊ីជម៉ាអ៊ី